ទស្សនជនជាទីមេត្រីនាដើមសប្តាហ៍នេះក្រសួងហត្ថលេខាមិចស៊ីកូបានបញ្ជាក់ឲ្យដឹងថាមនុស្សស្រុកច្រើនជាង 60,000 នាក់បានបាត់ខ្លួននៅប្រទេសមិចស៊ីកូកាត់ចាប់តាំងតែពីការចាប់ផ្ដើមសង្គ្រាមប្រឆាំងទៅនឹងឧក្រិដ្ឋជនគ្រឿងញៀនកាលពីឆ្នាំ2006ក្រសួងមហាផ្ទៃមិចស៊ីកូនាដើមសប្តាហ៍នេះបានឲ្យដឹងថាមនុស្សច្រើនជាង 60,000 នាក់បានបាត់ខ្លួននៅប្រទេសមិចស៊ីកូកាត់ចាប់តាំងតែពីឆ្នាំ2006មកដែលជាពេលសង្គ្រាមប្រឆាំងឧក្រិដ្ឋជនគ្រឿងញៀនបានចាប់ផ្ដើមឡើងនេះបើតាមការដកស្រង់ការផ្សាយដែលសារព័ត៌មានស្ពុតនិកនៅរុស្ស៊ីថ្ងៃអង្គារទី7ខែមករាឆ្នាំ2019តួលេខនេះអាចក្លាយទៅជាបញ្ហាប្រឈមធំមួយសម្រាប់ប្រធានាធិបតីមិចស៊ីកូលោកអានដ្រេសម៉ានូអែលឡូពេសអូប្រាដ័រដែលបានឡើងកាន់អំណាចកាលពីខែធ្នូឆ្នាំ2018ជាមួយនឹងការបដិញ្ញាថានឹងកាត់បន្ថយអំពើហិង្សានៅក្នុងប្រទេសមិចស៊ីកូប៉ុន្តែចាប់តាំងពីពេលនោះមកករណីអំពើហិង្សានៅតែបន្តកើតមានឡើងដោយមនុស្សជាង 31,000 នាក់បានបាត់បង់ជីវិតក្នុងឆ្នាំ2019ម្យ៉ាងវិញទៀតតួលេខខាងលើគឺខ្ពស់ឆ្ងាយជាងការប៉ាន់ស្មានពីមុនមកដែលថាមានចំនួនមនុស្សបាត់ខ្លួនប្រមាណ 40,000 នាក់ក៏ជម្រាបផងដែរថាក្នុងចំណោមនោះករណីមនុស្សបាត់ខ្លួនច្រើនជាងគេគឺស្ថិតនៅក្នុងរដ្ឋតាម៉ាលូលីពីសភាគពាយ័ព្យដែលមានមនុស្សបាត់ខ្លួន 10,000 នាក់រីឯបន្តមកទៀតគឺរដ្ឋចាលីស្កូភាគខាងលិចដែលមានមនុស្សបាត់ខ្លួន 9,000 នាក់មូលហេតុនៃអ្នកបាត់ខ្លួនរាប់ម៉ឺននាក់នោះគឺមានទាំងក្រុមស្នាដៃរបស់ក្រុមអូក្រិតជនគ្រឿងញៀននិងក្រុមកងកម្លាំងរដ្ឋសន្តិសុខរបស់រដ្ឋាភិបាលផ្ទាល់សង្គ្រាមប្រឆាំងគ្រឿងញៀនត្រង់ត្រីធំមិនធ្លាប់មានបានចាប់ផ្ដើមឡើងនៅមិចស៊ីកូកាលពីឆ្នាំ2006ក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីហ្វីលីបខាលដេរ៉ុនដែលបានអនុញ្ញាតឲ្យកងទ័ពធ្វើប្រតិបត្តិការបង្ក្រាបក្រុមអូក្រិតជនគ្រឿងញៀនហើយកែតម្រង់ស្ថាប័នប៉ូលីសរបស់មិចស៊ីកូព្រមទាំងប្រកាសពីយុទ្ធនាការតាមប្រម៉ាញ់មេអូក្រិតជនធំៗនៅក្នុងប្រទេសអាមេរិកឡាទីនមួយនេះ